តោះតោះទាយមើល1គីឡូនេះ1គីឡូ1គីឡូហានេះបានខំបានខំបាទទាយទាំងអស់គ្នាបាទបាទសួស្តីបងប្អូនទាំងអស់គ្នាបាទសួស្តីសួស្តីហ្នឹងហើយហ្នឹងហើយថ្ងៃនេះខ្ញុំធ្វើទេសចរទៅលេងកំពង់ភ្លុកបាទខ្ញុំចង់ដឹងថាតើទឹកដីកំពង់ភ្លុកអឺខែទឹកឡើងអញ្ចឹងស្អាតប៉ុណ្ណាដល់ពេលអញ្ចឹងយើងឆ្លៀតពេលបានកន្លះថ្ងៃចេញធ្វើការយើងក៏ធ្វើទេសចរប៉ុន្តែកំឡុងពេលហ្នឹងក៏យើងយកស្ទូចទៅម្នាក់ម្ដើមម្នាក់ម្ដើមដែរដើម្បី ទៅវត្តត្រីនៅតាមបឹងទន្លេសាបបាទ ហ្នឹងហើយឥឡូវយើងដល់ភូមិមួយគេហៅថាភូមិកំពង់ភ្លុកបាទកំពង់ភ្លុកដែលភូមិហ្នឹងតាមធម្មតាផ្លូវដែលខ្ញុំបោះទូកកាត់ហ្នឹងខែប្រាំងឡើងមានផ្លូវបេតុងមួយនៅក្រោមទឹកហ្នឹងណាបាទដល់ពេលខែវស្សាឡើងវាលិចទឹកអស់ហើយលិចទឹកអស់លិញហ្មងហើយនេះគឺជាផ្ទះបងប្អូនប្រជាពលរដ្ឋយើងរស់នៅតំបន់កំពង់ភ្លុកផ្ទះលិចទឹកប៉ុន្តែស្អាតម្យ៉ាងដែរបាទស្អាត ហ្នឹងហើយឥឡូវនេះយើងឈប់មួយផ្លែតដើម្បីធ្វើការបន្ថែមទុកស្មាច់ដោយសារតែលោកពូដែលនៅក្នុងកន្លែងហ្នឹងកន្លែងដែលគាត់ដឹកខ្ញុំហ្នឹងគាត់ប្រាប់ថាគាត់ចង់ដាក់ទុកស្មាច់ទៅមួយទៀតដើម្បីឲ្យគាត់អុំអាចអុំលេងបានពេលដែលពួកខ្ញុំកំពុងតែធ្វើការស្ទូចត្រីកំសាន្តបាទឥឡូវយើងធ្វើដំណើរទៅទៀតហើយណាបងប្អូនធ្វើដំណើរទៅទៀតហើយអូទេសភាពមួយយ៉ាងដែរទឹកដីកំពុងភ្លុកបាទបងយើងមើលទៅស្អាតម្យ៉ាងមើលទៅ វាប្លែកភ្នែកប្លែកអារម្មណ៍យើងអ្នកនៅលើទីទួលគោកស្អាតបែបម្យ៉ាងដល់ពេលយើងអ្នកនៅរស់នៅលើទីទឹកមើលទៅស្អាតម្យ៉ាងបាទហើយឥឡូវយើងកំពុងតែធ្វើដំណើរទៅទៀតហើយបាទយើងនៅធ្វើដំណើរទៅរកទីតាំងដែលយើងអាចស្ទូចត្រីបានបាទមើលទៅឃើញបងប្អូនភ្ញៀវទេសចរដែលគាត់មកលេងកម្សាន្តនៅតំបន់កំពង់ភ្លុកក៏មានអារម្មណ៍ថាច្រើនដែរដោយសារតែអីដោយសារតែគាត់មានអារម្មណ៍ថាទេសភាពវាស្អាតហើយម្យ៉ាងទៀត ផ្លូវធ្វើដំណើរចូលមកតំបន់ទេសចរកំពង់ភ្លុកក៏មានផ្លូវស្អាតមែនតើដល់ពេលអញ្ចឹងទៅធ្វើឲ្យគាត់រត់តែងាយស្រួលក្នុងការធ្វើដំណើរមកកម្សាន្តនៅទឹកដីកំពង់ភ្លុកបាទទន្លេសាបយើងហ្នឹងបងប្អូនបាទសំឡេងទឹករលកតិចតិចលាយឡំជាមួយនឹងខ្យល់អាកាសបរិសុទ្ធបក់ប៉ះទៅលើព្រះកេសារបស់យើងដែលយើងហៅថាក្បាលបាទធ្វើឲ្យអារម្មណ៍យើងដូចជាអារម្មណ៍ស្រស់ស្រាយស្រស់ស្រាយមែនតើ នេះគឺយើងបើកទូកស្មាច់ចូលទៅក្នុងព្រៃលិចទឹកបាទព្រៃលិចទឹកហ្នឹងគឺមានព្រៃដប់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 ជាមួយនឹងដើមឈើលិចទឹកឃើញតែចុងចុងប៉ុន្តែកុំបងប្អូនកុំស្មានថាទឹករាក់អីសោះបាទទឹកនេះអាចមានកម្ពស់ប្រហែលជាប្រវែងជម្រៅឬបងអ៊ំលីសាគាត់ថា7ទៅ8នេះ7ទៅ8ម៉ែត្រ ជួយ អត់ពីបាក់ដងមួយបានមួយ បាត់ចូលឆ្ដោមួយ ចូលហើយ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 ស្គាល់លៀបហើយស្គាល់លៀបហើយនេះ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  ល្អណាស់ល្អល្អស្មាត់នេះមិនធម្មតា បាក់ចុងអស់មួយហើយបានមួយវិញហើយ OK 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 យោ ហើយនេះបងវគ្គដល់វគ្គអង្គម្ដងបាទអង្គគាត់កំពុងតែវត្តហើយវត្តហើយវត្តហើយរួចបាត់អស់មួយបាត់ហើយស្ដាយមែនតើបាទ តាំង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 ធំอ่ะដៅដៅរាប់រាប់ដងរាប់ធំរាប់ដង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 វ៉ាវ តោទៅនឹង ចេះដៅ តោអើយ អូ 2គីឡូនេះ វ៉ាវវ៉ាវវ៉ាវ អើមិនអើ ណែអេក៏លើកពោះពេកទេ ពូពេកអង្គុយលើក អេបាយបាយមិនដែរមក អូចូលឆ្ដោបាទ2គីឡូណា 2គីឡូលឺហើយ អូ បងខំណាកូននេះ កូន អស់តោះធំអានេះ2គីឡូជាងហើយ ហ្នឹងហើយហ្នឹងហើយហើយឥឡូវនេះកំពុងតែអស់មើលមួយមួយទៀតស្ទាបស្ទង់រកប្រឡងត្រីទៀតតាតាត្រីណាបងប្អូនឃើញទឹកអត់ទឹកថ្លាឆ្វេងល្អនេះទឹកថ្លាឆ្វាចហើយមួយរយៈក្រោយនេះឮគេប្រាប់ថាអ្នកកំពុងភ្លុកសម្បូរត្រីរស់ត្រីដៀបហើយនឹងត្រីឆ្ដោបាទអូឥឡូវមួយទៀតហើយបាទមួយទៀតនោះនៅចុងទឹកអូ យោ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  ធំមកមកទៅធំមកមួយក៏ធំដែរមកទៅ មួយមួយ មើលមើលប៉ុណ្ណាចាំមើលយ៉ាអស់មកអញ្ចឹងនេះគីឡូស្រាលដែរអូមើលទៅទងន់មកជាខ្ទង់ យេ 6 7ខាំ យេយេ 6 7ខាំគេយកបាទមួយទៀតហើយបាទ ហា ធំមែនតើលើកនេះមកបាន3 4ក្បាលដែរធំធំ ទៀតហើយ បាទឆ្នាំនេះឃើញថាបឹងទន្លេសាបយើងសម្បូរត្រីបាទសម្បូរត្រីខ្លាំងបាទហើយក៏សូមអរគុណដល់បងបងដែលបានអភិរក្ស ខំប្រឹងគាត់អភិរក្សទាំងយប់ទាំងថ្ងៃធ្វើឲ្យត្រីបឹងទន្លេសាបយើងកាន់តែសម្បូរពីមួយឆ្នាំទៅមួយឆ្នាំបាទសូមអរគុណបាទសូមជម្រាបលាបងប្អូនទាំងអស់គ្នាបាទជម្រាបលា។